ជាង5ខែនេះប្រទេសឃើញក្របធនធំប្រភេទ MK82 ចំនួន4ក្របក្នុងភូមិសាស្ត្រខេត្តត្បូងឃ្មុំក្រោយពីប្រទេសកម្ពុជាបានឆ្លងកាត់នៅភ្លើងសង្គ្រាមជាច្រើនទសវត្សរ៍គឺមានក្របនិងអាវុធយុទ្ធភណ្ឌត្រូវបានគេប្រទេសឃើញរីប៉ាយនៅលើដីនិងក្រោមដីជាក់ស្ដែងនៅតាមផ្លូវក្រវ៉ាត់ព្រំដែនក្នុងភូមិសាស្ត្រភូមិសាទុំឃុំជොមក្រវៀនស្រុកមេមត់ត្រូវបានគេប្រទះឃើញក្របបែកធនធំប្រភេទ MK82 មួយក្របនៅក្នុងជម្រៅដី1ម៉ែត្រកន្លះដែលនៅមានគុណភាពល្អនៅឡើយហើយត្រូវបានអាជ្ញាធរមូលដ្ឋានរាយការណ៍ជូនដល់កម្លាំងស៊ីម៉ាក់ឲ្យចុះទៅត្រួតពិនិត្យជាបន្ទាន់និងបង្ការកុំឲ្យមានគ្រោះថ្នាក់ដល់ពលរដ្ឋលោកលៀងកឹមហៀងអនុប្រធានកងឯកភាពកម្ចាត់មីនទី5ទទួលបន្ទុកកិច្ចប្រតិបត្តិការនៃស៊ីម៉ាក់មានទីតាំងស្ថិតនៅឃុំជុបស្រុកត្បូងឃ្មុំមានប្រសាសន៍ឲ្យដឹងកាលពីរសៀលថ្ងៃទី4ខែមិថុនាបន្ទាប់ពីទទួលបានព័ត៌មានពីអាជ្ញាធរមូលដ្ឋានរុកលោកបានចុះប្រតិបត្តិការដោយមានការប្រុងប្រយ័ត្នជាមួយមន្ត្រីក្រមអាវាតដែលធ្វើឡើងកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2024ស្ថិតនៅភូមិសាទុំឃុំជොមក្រវៀនស្រុកមេមត់ខេត្តត្បូងឃ្មុំជាប់ផ្លូវក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមត្រង់ចំណុច GR651917/12927729ប្រភេទ MK82 ស្ថានភាពក្របបាក់ក្បាលផ្ទុះផ្នែកខាងមុខនៅសល់ក្បាលផ្ទុះខាងក្រោយត្រូវបានដោះបន្សាបលោកអនុប្រធានកងកម្ចាត់មីនទី5រូបនេះមានប្រសាសន៍រំលឹកថានៅក្នុងចន្លោះឆ្នាំ1968ដល់ឆ្នាំ1975គ្រានោះសហរដ្ឋអាមេរិកដែលជាមហាអំណាចលើពិភពលោកបានឲ្យកម្លាំងទ័ពរបស់ខ្លួនទម្លាក់ក្របបែកក្នុងគោលបំណងសម្លាប់កងទ័ពវៀតណាមដែលនៅជាប់ព្រំដែនរវាងកម្ពុជាវៀតណាមតែការទម្លាក់ក្របបែកនេះបានចូលមកទឹកដីកម្ពុជាដោយមិនខ្លាចញញើតនោះឡើយជាក់ស្ដែងចាប់តាំងពីខែមករារហូតដល់ដើមខែមិថុនាឆ្នាំ2024នេះរុកលោកបានបើកកិច្ចប្រតិបត្តិការចុះប្រមូលប្រភេទក្របបែកធុនធំ MK82 ទម្លាក់ពីលើយន្តហោះត្រូវបានរីប៉ាយក្នុងនោះត្រូវបានរកឃើញតាមភូមិសាស្ត្រស្រុកមួយចំនួនរួមមានស្រុកដំបែស្រុកពញាក្រែកនិងស្រុកមេមត់ដែលមានសរុបចំនួន4ក្របមកហើយគឺត្រូវបានកម្លាំងស៊ីម៉ាក់ចុះស្ទូចយកក្របលើកដាក់រថយន្តដោយបន្សាបក្របមិនឲ្យផ្ទុះយកមករក្សាទុកនៅទីស្នាក់ការស្ថិតនៅឃុំជុកស្រុកត្បូងឃ្មុំហើយក្របបែកទាំងនេះត្រូវបានបន្សាបនិងបានដឹកយកទៅខេត្តកំពង់ឆ្នាំងដើម្បីបន្សាបឲ្យកាន់តែមានសវត្ថិភាពបន្ថែមទៀតក្នុងនាមស៊ីម៉ាក់សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តត្បូងឃ្មុំក៏ដូចជាខេត្តកំពង់ចាមក្នុងករណីបើបានប្រទះឃើញក្របមិនទាន់ផ្ទុះសូមរាយការណ៍ជូនអាជ្ញាធរមូលដ្ឋាននិងផ្ដល់ដំណឹងមកក្រុមការងាររបស់លោកដើម្បីចុះប្រមូលយកក្របទាំងនោះមករក្សាទុកដើម្បីធានាសុវត្ថិភាពជូនប្រជាពលរដ្ឋជៀសវាងបង្ការគ្រោះថ្នាក់ដោយយថាហេតុជាការពិតណាស់ដោយប្រទេសកម្ពុជាបានឆ្លងកាត់នៅភ្លើងសង្គ្រាមជាច្រើនទសវត្សរ៍ក្របបែកមិនទាន់ផ្ទុះដែលទម្លាក់ទៅលើយន្តហោះបណ្ដាលឲ្យប្រជាពលរដ្ឋកម្ពុជាទាំងក្មេងទាំងចាស់ប្រុសស្រីត្រូវបានស្លាប់បាត់បង់ជីវិតមិនតិចនោះទេអ្នកខ្លះត្រូវបានពិការភាពអស់មួយជីវិតក៏មានដែរ FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ